ករណីរមាក់ដឹកឈើគឺបានចោះចំណោទលឿនពេកជន់ហ្វ្រាំងមិនជាប់ក៏ក្រឡាប់បណ្ដាលឲ្យមានអ្នករងរបួសធ្ងន់រមាក់ដឹកឈើខុសច្បាប់មួយគ្រឿងគ្រាដែលបើកចោះចំណោទលឿនពេកជន់ហ្វ្រាំងមិនជាប់ក៏បណ្ដាលឲ្យក្រឡាប់ផ្ទុបទៅនឹងដើមឈើបណ្ដាលឲ្យអ្នកបើកបោរងរបួសធ្ងន់ហេតុការណ៍នេះគឺបានកើតឡើងកាលពីវេលាម៉ោង 7:10 នាទីព្រឹកថ្ងៃទី3សីហា2015នេះតែម្ដងបាទត្រង់ចំណុចក្បាលស្ពានកំពង់បាយភូមិកំពង់បាយសង្កាត់កំពង់បាយក្រុងកំពតបើយោងតាមអ្នកឃើញហេតុការណ៍បានរៀបរាប់ឲ្យដឹងថាមុនពេលកើតហេតុគឺរមាក់ខាងលើបានដឹកឈើពេញត្រៀបនិងលើសចំណោះបើកចោះចំណោតស្ពានលុះមកដល់ផ្លូវបំបាយក៏ជន់ហ្វ្រាំងតែមិនស៊ីក៏ជ្រុលធ្លាក់ផ្លូវក្រឡាប់ទៅបុកនឹងបុកផ្ទប់ទៅនឹងដើមឈើសង្កត់អ្នកបើកបររបួសធ្ងន់បញ្ជូនទៅសង្គ្រោះនៅអាមន្ទីរពេទ្យចំណែកដោយរមាក់ដឹកឈើខាងលើត្រូវបានប្រជាពលរដ្ឋលើកឡើងថាតែងតែដឹកឈើខុសច្បាប់ចេញពីតំបន់វារិញនិងតំបន់ឧឈិនជាតិទាំងយប់ទាំងថ្ងៃមិនដែលមានមន្ត្រីណាមន្ត្រីពាក់ព័ន្ធណាដឹងលើនោះទេបាននេះជាការលើកឡើងរបស់ប្រជាពលរដ្ឋអំពីបញ្ហានេះហើយពាក់ព័ន្ធទៅនឹងករណីដឹកច្រើននេះផងដែរយើងឃើញថាតាមស្ពានតាមចំណតផ្សេងផ្សេងយើងនៅតែឃើញមានករណីបាទម៉ូតូក្តីឬក៏រជនក្តីគឺដឹកមកទៅគឺសំពេញសំពងណាស់ហើយនេះសំណាងល្អហើយដែលមិនប៉ះពាល់ដល់អ្នកដតីហើយបើសិនជាអ្នកដែលធ្វើដំណើរលើផ្លូវតែមួយហ្នឹងមានប៉ះពាល់ប្រហែលជាអាចកើតមាននៅការគ្រោះថ្នាក់ធ្ងន់ធ្ងរឬក៏បាត់បង់អាយុជីវិតបាទអញ្ចឹងសូមឲ្យអាជ្ញាធរមានសមត្ថកិច្ចបាទជួយពិនិត្យមើលផងរឿងនេះព្រោះថារបស់របរគាត់ដឹកពេលខ្លះគឺវាមើលទៅវាហួសហេតុបើហួសហេតុមែនតើដូចជារឿងករណីរមាក់នេះដឹកឈើនេះបើចំមនុស្សទៅវាមិនចាបាទចំហើយរបួសធ្ងន់បំធ្ងន់ក៏អាចបាត់បង់ជីវិតដែរបាទអញ្ចឹងសង្ឃឹមថាយើងនឹងមើលទាំងអស់គ្នាហើយសម្រាប់អ្នកដែលបញ្ជាម៉ូតូគណៈដែរអាជ្ញាធរមានសមត្ថកិច្ចខ្ញុំជឿថាគាត់ក៏កំពុងតែពង្រឹងពមៀនចាប់ប្រធានការផងដែរក៏ប៉ុន្តែយើងក៏ត្រូវមានភាពវៃឆ្លាតផងដែរនៅពេលដែលយើងបើកបរនៅកន្លែងទីចោតអីផ្សេងៗបើមានរជនអីឬក៏ម៉ូតូដឹកស្ពីងស្ពងហើយបើយើងអាចយើងកុំបើកនៅពីក្រោយគេបាទយើងព្យាយាមជៀសជាតិកុំនៅពីក្រោយព្រោះថាអាចមានបញ្ហាយើងបើកគៀកយើងបើកគៀកវាអាចប៉ះពាល់ជាពិសេសខាងអ្នកដែលបញ្ជាម៉ូតូណាបាទសូមប្រយ័ត្នទាំងអស់គ្នាបាទអរគុណ